Ok, so today bon bon sa sa no sa ni sa ban cho chmu riêng vẽ computer onlineជាមួយនឹង ESP Education ណានៅថ្ងៃនេះអ្នកគ្រូនឹងបន្តមេរៀនទី3ក្នុងកម្មវិធី Microsoft Excel តាក់ទងទៅនឹងការប្រើប្រាស់រូបមន្តរាប់ចំនួនដែលភាសាអង់គ្លេសគេហៅថា count formula ណាអូខេចឹង ESP Education របស់អ្នកគ្រូគឺមានវគ្គសិក្សាខ្លីដូចជាគណនេយ្យ computer ភាសាអង់គ្លេសនិងគណិតវិទ្យាដែលបងប្អូនអាចទំនាក់ទំនងរៀនតាម online ឬក៏រៀនផ្ទាល់ហើយលេខទំនាក់ទំនងនោះគឺ 012 28 9363 ណាឬក៏បងប្អូនអាចសាកសួរព័ត៌មានតាមរយៈ Facebook page របស់អ្នកគ្រូគឺ ESP Education ផ្ទាល់តែម្ដងអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយើងចូលទៅកម្មវិធីរបស់យើងតាក់ទងទៅនឹងការរៀបចំរូបមន្តរាប់ចំនួនណាតាក់ទងចំនួនប្រជាពលរដ្ឋចំនួនបុគ្គលិកឬក៏ចំនួននិស្សិតឬក៏សិស្សនៅក្នុងថ្នាក់រៀនណាអូខេអញ្ចឹងយើងចូលទៅក្នុងលំហាត់នៅក្នុងនេះគឺមានការបង្ហាញតាក់ទងទៅនឹងតារាងអញ្ចឹងយើងបានរៀបចំតារាងក៏ដូចជាគេហៅថា formula cell រួចហើយនឹងបានបំពេញបែបបទតាក់ទងព័ត៌មានលម្អិតនៅក្នុងសញ្ញាកិច្ចការរួចរាល់ឲ្យចូលដល់ដំណាក់កាលបន្ទាប់នេះគឺយើងត្រូវការរាប់ចំនួនសិស្សណាអញ្ចឹងនៅក្នុងតារាងនេះបើសិនអ្នកនរគ្នាមើលប្រកាសនិយាយថាយ៉ាងចាំបាច់តំបាក់អីគ្រូគ្រាន់តែមើលទេរាប់ចំនួននោះឃើញបាទបាច់ទៅខ្វល់អីប៉ុន្តែចុះបើឧទាហរណ៍ថាមានចំនួនសិស្ស80នាក់ហើយមាន100ថ្នាក់អញ្ចឹងឲ្យអ្នកនរគ្នាគ្រប់គ្រងឬក៏ឧទាហរណ៍មានបុគ្គលិកនៅក្នុងសាខាមួយសាខាមាន50នាក់អញ្ចឹងទៅឬក៏100នាក់ទៅបុគ្គលិក sale នេះណៃលក់ឬក៏ធ្វើ network marketing network អញ្ចឹងទៅអញ្ចឹងមានចំនួនច្រើនអញ្ចឹងសួរថាតើយើងរាប់ចំនួនប្រុសស្រីមិនហើយយើងត្រូវអង្គុយស្រង់វត្តមានស្រង់បញ្ជីឈ្មោះនឹងតាមប្រុសស្រីអញ្ចឹងហីយើងចំណាយពេលយូរអញ្ចឹងយើងបង្កើតជាវ័យបញ្ចូលព័ត៌មានធ្វើមិនឲ្យតែវ័យត្រឹមត្រូវមកណាអញ្ចឹងនៅក្នុងកម្មវិធី Excel អត់ពិបាកទេអ្វីដែលសំខាន់បញ្ចូលទិន្នន័យត្រឹមត្រូវណានៅពេលដែលយើងបញ្ចូលទិន្នន័យត្រឹមត្រូវយើងក៏ចងរូបមន្តមកគឺយើង select វាមកខ្វាច់គឺចេញលទ្ធផលមកតើធ្វើត្រូវធ្វើដូចម្ដេចអូខេអញ្ចឹងនៅក្នុងការបង្ហាញនេះនេះគឺជាលំហាត់ដែលយើងមានអញ្ចឹងនេះគឺជាកិច្ចការទី2ដែលយើងបានធ្វើនៅក្នុងវីដេអូមុនបន្តិចអញ្ចឹងឥឡូវនេះយើងចូលដល់ដំណាក់កាលទី3នេះគឺយើងត្រូវការយកស្លឹកកិច្ចការនៅក្នុងលំហាត់ទី2ដើម្បីមកអាប់ដេតតាក់ទងទៅនឹងការរាប់ចំនួនសិស្សអញ្ចឹងអ្នកគ្រូបានបង្ហាញយើងតាក់ទងការ copy sheet រួចហើយគឺយើងប្រើម៉ៅយើងមកដាក់កន្លែង sheet ដែលយើងចង់ copy ណាយើងដាក់ម៉ៅយើងមកចង់កន្លែងយើងចង់ sheet ដែលយើងចង់ copy ហើយយើងចុច key control ណា key control ណាក្រៅលើ click នៃ key control ខាងក្រោមនេះសំទោសគឺកន្លែងនេះខាងក្រោមនេះណាបងប្អូននេះ key control នេះមកឲ្យជាប់ណាបាទយើងចូលអនុវត្តអញ្ចឹងយើងដាក់ម៉ៅមកចោលមិនហ្នឹងហើយយើងចុច key control មុនតោះមកយើងយកម៉ៅយើងខាងយើងចុចម៉ៅឆ្វេងឲ្យជាប់ហើយយើងអូសឲ្យចេញសញ្ញាណាយើងអូសដាក់កន្លែងណាក៏បានណាហើយចាំយើងប្រឡែងទាំងហើយម៉ៅទាំង key control ហើយយើងម៉ៅស្ដាំលើ sheet ដែលយើងចង់បដូរឈ្មោះយើងបដូរវា rename ណាម៉ៅស្ដាំមក rename ហើយយើងបដូរឈ្មោះឲ្យលំហាត់លេខ3ណាអញ្ចឹងនៅពេលដែលយើងបានចឹងហើយនេះលំហាត់លេខ2ណាយើងមាន sheet លំហាត់លេខ1លំហាត់លេខ2និងលំហាត់លេខ3ណាអញ្ចឹងយើងមើលភ្លាមចឹងវាអត់តន់ឃើញខុសគ្នាដោយសារវាស្ថិតនៅក្នុងទឹមការ copy ឥឡូវយើងត្រូវការព័ត៌មានអ្វីដែលយើងត្រូវធ្វើលំហាត់បន្តអញ្ចឹងនៅក្នុងកិច្ចការគេឲ្យយើងរាប់ចំនួនសរុបហើយនិងចំនួនស្រីណាអូខេបាទអញ្ចឹងយើងចូលទៅក្នុងការអនុវត្តអញ្ចឹងយើងវាយកន្លែងនេះ total ដកគ្នាបន្តិចក៏បានដែរ total ហ្នឹងណាហើយបន្តមកមាន female ណាអញ្ចឹងហើយនៅក្នុងការចងរូបមន្តរាប់ចំនួនសរុបតើយើងត្រូវរាប់ដូចអញ្ចឹងនៅក្នុងកម្មវិធីគឺយើងមាន count ហើយនិង count មួយទៀតគេហៅ counter ណាគឺមាន count នៅក្នុងកម្មវិធី Excel គឺចំនួនរូបមន្តរាប់នោះមាន2មានច្រើនណាយើងមាន count if counter អញ្ចឹងអ្នកគ្រូបង្ហាញ counter គឺជាការរាប់គេហៅថាចំនួនគេហៅថាចំនួនដែលនៅក្នុងយើងអាចរាប់ជាអក្សរណាឲ្យតែមានអក្សរក៏បានដែរសំខាន់នៅក្នុងកន្លោននោះមានហើយមួយទៀតគឺ count រូបមន្ត count គឺយើងរាប់ទូទៅគឺចំនួនលេខធម្មតាទេហើយយើងដាក់ data មកណាដែលយើងចង់យើង select data តាមលក្ខខណ្ឌដែលគេកំណត់មកអានេះលក្ខខណ្ឌណា data criteria អញ្ចឹងទៅអានោះស្រ័យទៅលើលក្ខខណ្ឌរបស់កម្មវិធីណាគេឲ្យយើងធ្វើអីយើងធ្វើតាមគេមកយើង select អី select តាមគេមកណាអូខេអញ្ចឹងអ្នកគ្រូសន្មតអញ្ចឹងណាអញ្ចឹងអ្វីដែលអានេះគឺ counter គឺរាប់ចំនួនគេហៅថាចំនួនមានន័យរាប់ចំនួនទាំងលេខទាំងអក្សរណាcounter ប៉ុន្តែដល់ពេល count គឺរាប់បានតែលេខទេបើសិនមានអក្សរនៅក្នុងនោះជាអាចរាប់បានឧទាហរណ៍មកឥឡូវយើងដាក់ count លើកន្លែងនេះយើងរូបមន្ត count មានស្មើ count ណា count នេះឃើញពេលយើងវាយ count ណាគឺយើងដាក់ស្មើណាកុំភ្លេចណា
count មកវាមាន count ខនតា count blank count if count if ណាចឹងអ្វីដែលយើងត្រូវដឹង count ដែលយើងមានគឺ count និង count តាណា count គឺរាប់ចំនួនលេខណាកន្លែងណាមានលេខអញ្ចឹងកន្លែងណាដែលយើងមានលេខនេះកន្លែងនេះយើងបញ្ចូលលេខកន្លែងនេះបញ្ចូលលេខក៏បានដែរណាយើងរាប់ហើយយើង select វាមកញ៉េអញ្ចឹងយើងដឹងនេះមានប៉ុន្មានសរុប10ប៉ុន្តែបើសិនបើយើងអត់ប្រើកន្លែងមានលេខកន្លែងណាដែលមានលេខណាកន្លែងនេះក៏លេខដែរព្រោះយើង select មកយើងដឹងព្រោះអីពេលដែលយើងទោះបី format វាមានលេខប៉ុន្តែពេលយើងដាក់ទៅហ្នឹងក្នុងហ្នឹងយើងឃើញកន្លែង formula ឃើញលេខហ្នឹងគេហៅថា count យើងអាចប្រើរូបមន្ត count ជាមួយវាបានហើយទោះបី format cell វាប៉ះពាល់ដែរណាវាប៉ះពាល់ប៉ុន្តែបើសិនយើងចង់ប្រើឈ្មោះ count កន្លែងឈ្មោះនេះវិញទៅ count ចំនួនសិស្សមានឈ្មោះនេះយើង count មកវានឹង error ភ្លាមណាអញ្ចឹងយើងអាចប្រើបានទេចំពោះណាវា error វាអាចរាប់ទេដោយសារវាអត់មានចំនួនលេខណាវាអត់មានចំនួនលេខទេណាអញ្ចឹងឃើញ0ក៏ពិតវាមាន10ដែរអញ្ចឹងយើងអាចប្រើ counter ណា counter គឺយើងរាប់អក្សរឃើញទេចេញណារាប់អក្សរឲ្យមានអក្សរណាឬក៏យើងរាប់កន្លែងនេះមកនេះកន្លែងនេះទិន្នន័យការបច្ឆេទអីណាគឺរាប់បានទាំងអស់ណាអត់ជាបញ្ហាទេមកលើអ្នកគ្រូសាក់កែកន្លែងនេះឥឡូវទីហោថាយើង counter ណាអញ្ចឹងអ្នកគ្រូបង្ហាញយើង counter count if ណាអញ្ចឹងអ្នកគ្រូចង់បង្ហាញយើងឲ្យយើងប្រើ counter រាប់ចំនួនសិស្សណាអូខេ select សិនមក enter ឧទាហរណ៍អ្នកគ្រូដាក់នេះលេខ1ក៏វាអត់អីដែរអញ្ចឹង counter វាចំណុចពិសេសវាថងថាយើងរាប់បានទាំងលេខទាំងអក្សរឃើញទេតោះនេះអូខេអញ្ចឹងយើង back មកវិញប៉ុន្តែប្រសិនបើយើងប្រើរូបមន្ត count ណា count ធម្មតានេះវាអត់ឲ្យទេគឺវារាប់តែលេខទេណាឧទាហរណ៍តែអ្នកគ្រូកែឡើងនេះទៅលេខ1វានឹងរាប់1ឃើញទេអញ្ចឹងវារាប់តែកន្លែងណាដែលមានលេខទេកន្លែងណាអក្សរវារាប់ទេអញ្ចឹងវាខុសគ្នាអញ្ចឹងយើង counter យើងរាប់បានទាំងលេខទាំងអក្សរចំណុចពិសេសវាណាសធំបានសតូចបានដែរណាវាអីនេះវានឹង run generate ឲ្យយើងតែម្ដងណាអញ្ចឹងនៅក្នុងកម្មវិធី Excel យើងកុំភ្លេចចុចសញ្ញាស្មើមួយដើម្បីបញ្ជាក់វាជារូបមន្តណាអូខេនេះគឺតាក់ទងទៅនឹងរូបមន្ត count តាហើយមួយទៀតយើងប្រើរូបមន្តពិសេសមួយទៀតគេហៅថា count if ណាអញ្ចឹងនៅក្នុងនេះអ្នកគ្រូបង្ហាញយើងមួយទៀតគឺរូបមន្ត count if គឺជាគេហៅថាការរាប់ចំនួនមានលក្ខខណ្ឌណាអញ្ចឹងយើងត្រូវមាន count if គេហៅថាលក្ខខណ្ឌមក criteria មកហើយនឹងគេហៅថា yes criteria ណាលក្ខខណ្ឌអូខេលក្ខខណ្ឌស្របណាហើយនឹង no criteria អញ្ចឹងយើងមានyes data និង no data មក yes data នេះអ្នកគ្រូគាត់ហៅងាយយល់ណានៅក្នុងកម្មវិធីកុំព្យូទ័រគេអត់ស្គាល់អាហ្នឹងទេណាអ្នកគ្រូគាត់សន្មតទេណាអញ្ចឹងវាមានលក្ខខណ្ឌស្របនិងលក្ខខណ្ឌផ្ទុយណាវាមាន2ហ្នឹងណាយើងហៅ yes data និង no data មកណាយើងហៅចឹងហ្មងទៅណាអញ្ចឹងលក្ខខណ្ឌ yes ឬលក្ខខណ្ឌ no ឥឡូវយើងដាក់ yes ដាក់ criteria អូខេ no criteria យើងមិនដាក់ data នេះលក្ខខណ្ឌស្របនិងលក្ខខណ្ឌផ្ទុយណាអញ្ចឹងតែយើងចងដូចដេចអញ្ចឹងនៅក្នុងលក្ខខណ្ឌនេះយើងប្រើរូបមន្ត count if គឺយើងត្រូវការប្រើរូបមន្តចងអញ្ចឹងនេះលក្ខខណ្ឌក្នុងការរាប់អ្នកគ្រូសូមបើកកម្មវិធី Excel អញ្ចឹងនៅក្នុងរាប់នេះអ្នកគ្រូសូមបរិយាកន្លែងនេះឲ្យអ្នកនរគ្នាបានឃើញឲ្យកាន់តែច្បាស់អញ្ចឹង counter យើងគ្រាន់តែចុចស្មើណា counter ម្ដងទៀត counter ច្បាស់យើង counter ហើយយើង select តម្លៃវានេះគេដាក់លក្ខខណ្ឌយើង select វាមកការស្រេចទាំងអស់កន្លែងដែលយើងចង់រាប់ណាវា enter ប៉ុន្តែដល់ពេល count if ស្មើ count if យើងវាយមកណា count if បើវងចោអញ្ចឹងគេប្រាប់យើង rank ហើយ criteria អញ្ចឹងតាក់ទងទៅនឹង rank យើងចង់រាប់ឲ្យគេយើងចង់រាប់ចំនួនមនុស្សស្រីអញ្ចឹងមានន័យថាយើងចង់រាប់កន្លែងណាកន្លែងដែលតាក់ទងនឹងភេទស្រីនេះយើងរាប់ select ឡើងនេះមក rank ហ្នឹងគឺតារាងដែលយើងចង់ប្រើឬក៏ cell ទាំងអស់ដែលយើងត្រូវការប្រើលក្ខខណ្ឌរបស់វាបន្ទាប់មកយើងដាក់លក្ខខណ្ឌណាលក្ខខណ្ឌប្រសិនបើវាអីគេអញ្ចឹងមានន័យថា rank ដែលយើងត្រូវរាប់គឺនេះណាអញ្ចឹង count if ឡើងនេះមិនមែនជាលក្ខខណ្ឌស្របផ្ទុយដូចនេះទេអញ្ចឹងនេះទី1យើងយក cell ណា cell យើងយក cell មកយើងយក cell ណា cell ហើយដាក់ yes ណាលក្ខខណ្ឌមក criteria មកណាអញ្ចឹងទី1យើងយក cell របស់វាដែលយើងត្រូវការហើយ criteria ណាអញ្ចឹងនេះតែគ្រូសុំកែឡើងនេះនឹងចូលរូបមន្ត if ណាអញ្ចឹងមានន័យថា count if រាប់ប្រសិនបើcell ទាំងអស់នេះមានលក្ខខណ្ឌយើងបិទដោយសារនេះជាអក្សរណាអញ្ចឹងនៅក្នុងកម្មវិធី Excel ដល់ពេលដែលយើងវាយអក្សរគឺយើងត្រូវដាក់ធ្មេញកដុលអក្សរ F អញ្ចឹងមានន័យថាវានឹងរាប់ប្រសិនបើអាហ្នឹងមានអក្សរ F ណាអ
chẳng vì đừng rót percent bao vía miền sọ ạc phết sợi nè chẳng đòn tiết nè thì mũi dân select cell đằng ó tao mới dân pra tham mà có bi muối hay tao mới dân đại lẹ khánh đời pra mình còn đâu là xa vì sọ ạc bình thường mà nè chẳng nước sấy mình buồn môi pi bấy buồn chẳng percent bao miền ở rẹ miền ở cell nó mà mờn cell dân select mà mờn cell nó hay dân đại lẹ khánh if năng tới nè ok chẳng người này cũng trong và hai tẹt tôn từ năng rụp muốn năng ní nè cho nên không rụp muốn ní này của bàn select chứ smart còn ta nó rồi dân select cell nó select cell chả nó nè là bây giờ chúng tôi count có được như đấy count cứ dương vào cell chỉ cả select dân có select cell máu nè select cell chỉ cả select ok bên tay đọc về count if nhưng cho lại khăn này với count if example mà cứ nhưng thử smart ý xung tốt đấy nhưng thử cho smart mà nó count if chân dương ở cầm nát rang với rang cell là máu rang cell vì tầng ốc nó cell thì ra nó tôi mới nhận đại lẹ khăn với ai đấy rọp tại mình xoay đấy đến ngày hụt hai giờ đằng ok chân đi chia cho mọi đại thì xe đây này ốc này cô tròn chán đấy chân đi chia cũng muốn này ốc này thử rung từ cắt thành quả đấy ok này khu sông thâm là dương mơ khởi để tôn từ năng được môn đấy nè hay cọt chụp nám ok cái còn if đấy này ốc này to đấy to ok và to một tiết ơi dương trôi từ ở cầm nọt bên đây tha dương mơ cái lại nè nè mơ cái lại ní dương khơi tha dương ở trong là vi trình ở student đó bên này dương đã format sẽ là vi trình so student chẳng dương auto bạ thế chứ nó bây giờ dương khơi chụp lá dương trong select cái đạo format dương select lưu cái lại dương đọ trong đạm máu hay có mấy dương trôi cái thẹp home lại như mình nó dương select tia cái lại này dương trong đạn đó hay dương vô cái lại number dương thêm number mất vô custom nhưng lục lên nam này dương chơi lại ní lên miền mình có biết hay có mấy dương đặt chuột đó bên cái đó hay đọ clear nó đam mê về đọ clear tị student đó chẳng đọ clear nó có trẻ so đấy chứ dương thử sự thật nó không ngồi vùng chọn ok mất nè cái nhất thêm student thì đọ liền tại cái nó để sai nhưng đặt mình cái đó đọ liền hay person bây giờ đặt mình cái đó nó tí để dân từ cái dân chỗ thẹp home ở lại như mấn nè dân chỗ number nó để thứ nhất ở dân lục đọ liền là nhẹ bên đây ta lịch zone hay nhưng mình cái đó đặt student chẳng bị chuột thế bị chuột nè chẳng đấy cho một ôn cho clip dân đặt nó không mình cái đó đọ liền chờ đợi đó sai lên nè off ni cầm nọt thế đấy ok chẳng người nè cụ vô tam bao này cụ cũng nót dương mình đọc liền được nó ok chân tẹt tôn từ năng ở lồng hạt ở merin ní rồi nhà cụ trong là dương cặp sầm có chân rồi ní chia ở rup muốn đây dương thử chọn chám đấy đây dương thử pra nó cầm thì excel dưới nè chân xong ôn này tiền ai cái xá nó tiền ok mạnh như thế nè ôi bìa mình ok chân dương cọp mà nè xong cọp rup muốn năng má chua từ nông ở lồng hạt bao dưới các nó không thấu bán nó đầm bì tục vớ đầm bì ở trong chám nữa nè còn tá select cell là dân chọn đạm món mini cell đằng ốc nắng nè dân khâu này ná dân khâu cái lại nít dân select đằng ốc món nè còn tá hay select nó bị bi đậm muối như cái bi đậm muối là hôm đó cho pi nó là hôm đó bi một phẩy nè bi một phẩy trên select nó là về nít còn if dân vô rang viết đi lại so nè đi đậm muối là hôm đó đi một phẩy nhé nếu cho pi cứ được hộ đòn hay cái bia môi máu mình cái đó là sợ ảo hay mình cái đó bật vùng chọn mình ok chẳng dừng che hái tẹt tôn từ năng của muốn hay năng ca cầm nọt format cell mà đón tiết nó không mê đi chẳng video mê đi nè cô xong là một shop hay là xong thầy tô rồi còn không nó không ca thuộc bật hai cái đôi ca này nó person bảo mình cũng không xong một thầy tô anh pi sinh nạp ôn phóng để xa ta ca bằng hai nhẹ của mình ca edit hay xong ở con chụp ca control tẹt tôn từ năng sẽ vào cam oprom của ESP Education này kêu nè chụp miền đâu mê đi to hay person chụp vào mê đi sọt khóc trên ai chụp ca nè nông tam Facebook page rồi lấy túi sập để mình job ok chắc chụp miền đâu mê đi mẹ to thì bye bye